ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំទៅសាលារៀនហើយខ្ញុំបានចូលមកភ័ក្រខ្ញុំខ្លះដែលគេបានទៅរៀនណាតែឥឡូវគេទៅផ្ទះវិញអស់ហើយពេលដែលខ្ញុំទៅរៀនហ្នឹងណានៅមានមិត្តភ័ក្តិ 4-5 ដែរអញ្ចឹងអត់សូវមានមិត្តភ័ក្តិទេពួកអីគេចូលឆ្នាំចិនអស់ហើយអញ្ចឹងខ្ញុំមកជាមួយនឹងចែជ្រៀនទី 5 តាដឹងគាត់ឈ្មោះអីទេតែខ្ញុំដឹងតែមួយគាត់រៀនទីរៀនទី 4 មួយខ្ញុំគាត់ឈ្មោះវាយុហើយពេលតែរៀនម្ដងលេងធម្មតាបន្ទាប់មកយើងដើរទៅមុខតិចទៀតទៅដើរទៅជួបមិត្តភ័ក្តិខ្ញុំហើយមិត្តភ័ក្តិខ្ញុំអស់ដៃចូលឲ្យខ្ញុំនឹងចូលទៅថ្នាក់ទី 5តែខ្ញុំអត់សូវហ៊ានចូលទេព្រោះអីខ្ញុំអត់សូវស្គាល់ថ្នាក់ហ្នឹងទៅក៏ចូលតាមទៅពេលហ្នឹងគេថាឲ្យចូលថ្នាក់គ្រូសរុនតែអត់បានចូលទេឥឡូវគេបាត់ទ្វារចាក់សោបាត់ហើយព្រោះអីគេថាចង់ទៅគ្រូសរុនតែគេទៅសូត្រតាមសិនឥឡូវចាំមើលកន្លែងសូត្រតាមសិនណាបងប្អូនជប់ហើយពេលដើរចុះទៅហ្នឹងអេម៉ាក៏ត្រលេងរហូតទៅរៀងភ្ញាក់ដែរកន្លែងនេះកន្លែងសួនកន្លែងសូត្រតាមណាអញ្ចឹងអាចមើលសកម្មភាពបានបងប្អូនហើយកន្លែងនេះកន្លែងគេសូត្រទឹកតាមថ្នាក់ទី 5ខ្ញុំឲ្យមើលសិនបានបងប្អូននេះអ្នករៀនទី 5 ហ្នឹងគេមកសូត្រតាមហ្នឹងក៏ប៉ាត់ធុងហ្នឹងដឹងផងណាគេទេនេះគាត់យកទៅសូត្រតាមអញ្ចឹងអាចមើលសិនបានហើយមកងាកមើលខាងយាយតៃនេះវិញហើយនេះវាយុឈរពងរធុងសូត្រតាមតែមិនទាន់បានតម្លាក់កតាបចុះពីខ្លួនទេចឹងម៉ាក់ថតមើលខាងថ្នាក់ទី 5 សិនឥឡូវកាត់មកមើលខ្ញុំណាខ្ញុំអ្នកសូត្រហ្នឹងសូត្រមើលមកវិញនេះឥឡូវពងចែកគ្នាសូត្រពួកអីម្នាក់ម្ដងសូត្ររៀងពិបាកដើរបន្តិចដើរលើថ្មដើរលើដុំនេះឥឡូវខ្ញុំកំពុងតែដួសទឹកទៅសូត្រតាមថែមហ្នឹងហើយអាចមើលបានឥឡូវពងដើរសូត្រតាមទៅវិញសូត្រតាមមានអ្នកខ្លះគេជួយសូត្រដែរហ្នឹងអញ្ចឹងអត់សូវហត់ទេគ្រាន់តែរៀងក្តៅបន្តិចដៅខ្លាំងចង់ខូបបាយហើយតមកដូរវេនឲ្យវាយុទៅសូត្រម្ដងសូត្រទៅរៀងសប្បាយដែរហ្នឹងដូរគ្នាសូត្រអញ្ចឹងអាចមើលតាមហ្នឹងបានចប់ជំរាបលាបងប្អូនទាំងអស់គ្នា